អេខ្ញុំឈប់ហើយឯងឈប់ហ៎ បាទខ្ញុំឈប់លេងមើលបែកហើយ ពូអាឆ្នាំហ្នឹងខ្ញុំចង់សុំអូនកវ៉ាន់ទៅប៉ានម្សៅនៅឋានសួគ៌ កូនហើយចាំបាច់ទៅប៉ាម្សៅឲ្យដល់ឋានសួគ៌កូនលេងធ្វើផ្ទះយើងក៏បានដែរ ចាំទោះពុកហើយនឹងម៉ែការហើយផ្ទះអាណាអានឹងនៅចានអាណាស៊ីអានឹងលៀង ណាចង់ណាយូយូយូអីយោចង់ណា អូអូកវ៉ាន់អីកវ៉ាន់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 សុំបាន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  ហើយវាហើយមកហែងហ៎ប៉ាសំម៉ែវាថ្នាក់ណា ត្រចៀកជ្រូកកូរ៉េនិងបង្គាអូស្ត្រាលី Lucky ឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ត្រចៀកជ្រូកកូរ៉េនិងបង្គាអូស្ត្រាលី Lucky រសជាតិឆ្ងាញ់ត្រូវមាត់គ្រប់គ្នាមានបរិមាណច្រើនជាងមុន40%ទទួលស្គាល់ដោយស្តង់ដារចំណីអាហារអន្តរជាតិ អាប៊ីអាបឺតមកនៅមកដល់ហើយបងល្អណាស់ពួកឯងទៅទិញម្សៅបៀឲ្យឯងមកធុងទុកប៉ាស្រីស្រីបាទបង ជប់ចៅឆ្នាំហ្នឹងគួរតែលេងល្បែងជាប្រៃទៅ ល្បែងជាប្រៃកលាតាថ្ងៃឡើងរកបាវាយគ្នាយប់ឡើងបោះឈូ វាយគ្នាហ្នឹងមិនមែនល្បែងជាប្រៃទេចៅបងអង្គុញទាញប្រត់អីណោបានល្បែងជាប្រៃ ចូលមកបាញ់ទឹកតា បាញ់ទឹកក៏បាញ់ចោតែក៏បាញ់ដាក់មុខគេណាចៅ ខ្ញុំអត់បាញ់ដាក់មុខទេតាខ្ញុំបាញ់ដាក់តែផ្សិតទេ អេបាក្បាលមកតពួរទេឯងឆ្នាំហ្នឹងគួរតែលេងល្បែងជាប្រៃបានច្រើនទៅចៅ ឆ្នាំនេះខ្ញុំសូប៉ាម្សៅទេតាព្រោះឆ្នាំមុនសប្បាយខ្លាំងហ่ะ សបាយក៏សបាយចោតែកុំសបាយភ្លេចខ្លួនណាចៅតានិយាយប៉ុណ្ណឹងគួរយល់ហើយ អូតាក៏ចង់បានន័យថាអញ្ចែពេលតែឯងទ្រាំធុងបាសឯងមិនកាប់គ្នាហើយពេលឯងងាប់ទៅឯងមកតែខ្លួនព្រលឹងឯងនៅនោះឯងយល់ខ្លះឯងយល់ខ្លះអូយល់ហើយយល់ហើយអរគុណតាដែលបារម្ភពីពួកចៅ ពួកនេះបានបានតែមាត់នៅបករឿងអីទៀតហើយ អើយតាអាក្តាប់ចៅតាឯងនៅឯង វាអត់នៅទេចៅទៅដល់លេងមិញហ្នឹង តែឯងចាំប្រាប់វាថាឆ្នាំហ្នឹងកុំតប៉ាម្សៅនៅស្រីស្រីភូមិខ្ញុំព្រោះស្រីស្រីភូមិខ្ញុំឆ្នាំហ្នឹងឆ្អាឆ្អាតណាខ្ញុំមិនចង់ឲ្យប្រឡាក់ដៃអាណាទាំងអស់ ហើយតាបដៅវាធ្វើមិនស្ដាប់បើតាបដៅវាច្រើនវាបដៅតាវិញហ្នឹង អត់អីបេចុះខ្ញុំយកបដៅវាល្អណាស់ហឹម អីថើបគ្នាទៀតអូតើតើនឹងប៉ះគ្នា ផ្ទះបងតូចទៀបមិនសមដឹកស្រី អូនកូនអ្នកផ្សារដែកនៅផ្សារបាកាសីមិនគួរស្រស់សីមកស្រឡាញ់បងយ៉ាអាគុកកំមុំពេញភូមិហើយចុះអញមិនក៏មិនស្រឡាញ់តែស្រឡាញ់ឯងពីដឹងបងឡើងចាស់ហ្នឹងសុំទោសយាយខ្ញុំបានស្រឡាញ់យាយអីទេខ្ញុំមានមានតែខ្ញុំស្រឡាញ់ហើយគេបានស្រឡាញ់ហើយទេគេស្រឡាញ់ឡាននេះហើយដឹងទេអឺឯងចុះយាយស្រឡាញ់ខ្ញុំត្រង់ដែរចុះឯងក៏ស្រឡាញ់ឡានហើយដែរព្រោះតែអាចស្មោះ បងស្អីបងឯងមែន អឺអ៊ំបែទេអូនកុំអ៊ំសល់ពីមុនអូមទៅវិញអូមកុំឲ្យសង្សារខ្ញុំយល់ច្រឡំហេចាំមើលចាំមើលកតក្បាលហើយចុះកុំមកញ៉ែអញណាអីយាយនេះពីមុនអត់ដែរញ៉ែបងណាគ្រាន់ឃើញបងមានឡានលុយមកញ៉ែបងមកថ្ងៃមុនឡើងញ៉ែបងដល់លទា បងប្រយ័ត្នយាយនឹងចាប់ហ៎ អឺអត់អីអូនពីមុនបងដេកមិនដែលដាក់កលឹះទេតែតើវាមានឡានមកបងដេកដាក់កលឹះរាល់ថ្ងៃ បងណាគេណា អឺអានេះមិនទាន់ចូលឆ្នាំផុតដល់លេងប៉ានសៅបាត់ហ៎ ចូលមីយ៉ាពូគេថាកុំវាយមកនៅពូ